ញុំបកករណាខ្ញុំបាទសូមនមស្ការថ្វាយបង្គំចំពោះបកករណាជាម្ចាស់គ្រប់ព្រះអង្គសូមគោរពជ្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីរាប់អាននៅក្នុងថ្ងៃនេះខ្ញុំសូមអាននៅប្រវត្តិសាស្ត្រខ្មែរបន្តទៀតភាគទី2នៅក្នុងស្ដីអំពីហ្វូណនសិភើដែលខ្ញុំបានលើកយកមកអាននៅក្នុងវីដេអូនេះគឺជាស្នាដៃរបស់លោក David Chandler ចំណងជើងប្រវត្តិសាស្ត្រខ្មែរបាទអញ្ចឹងសូមបងប្អូនតាមដានទស្សនានៅវីដេអូនេះជាមួយខ្ញុំដូចតទៅបាទនៅប្រទេសកម្ពុជាក្នុងសម័យមុនអង្គរហាក់បីដូចជាសញ្ញានៃកម្មសិទ្ធិដីធ្លីដែលគេអាចជាវបានមិនបានចាក់ឫសដោយសញ្ញានៃសិទ្ធិប្រើប្រាស់ដីធ្លីទេដីធ្លីទាំងឡាយណាដែលគេទុកចោលមិនដាំដុះក្នុងរយៈពេល3ឆ្នាំក្លាយជាកម្មសិទ្ធិរបស់រដ្ឋវិញដោយសន្មត់ព្រះរាជាជាម្ចាស់ដីទាំងអស់ក្នុងព្រះរាជាណាចក្រដែលមានន័យថាទ្រង់អាចប្រទានដីជារង្វាន់ឲ្យគេបានប្រើប្រាស់ដីនោះសិលាចារឹកជាភាសាខ្មែរជាច្រើននៅក្នុងសម័យអង្គរបានរៀបរាប់អំពីដំណើររឿងចំនួនដ៏ស្មុគស្មាញអំពីបញ្ហាសិទ្ធិកាន់កាប់ដីធ្លីនិងកម្លាំងពលកម្មសិលាចារឹកនិងដំណើរនៃសំណងសពជាតិកម្មនៃ8សតវត្សដំបូងមិនបានបង្ហាញអំពីអតិភិបនៃរាជាណាចក្រធំធំមានឯកភាពនៅទឹកដីកម្ពុជានឹងបានបង្ហាញតិចណាស់អំពីការអភិវឌ្ឍទីក្រុងលើកលែងតែអង្គរបរិយនិងអេសានបុរៈហាក់ដូចជាមាននិរន្តរភាពមួយក្នុងចំណោមសមាជិកក្រុមអ្នកដឹកនាំដែលអាចសម្គាល់បានខ្លះដោយមូលហេតុថាគេចូលចិត្តការកូនក្នុងចំណោមពួកខ្លួននៅសម័យដំបូងនោះប្រទេសកម្ពុជាក៏ដូចជាទូទាំងអាស៊ីអាគ្នេយ៍ដែរមានតែរដ្ឋតូចៗតែប៉ុណ្ណោះរដ្ឋនីមួយៗមានព្រះរាជជាវាំងមួយមានអ្នកដឹកនាំមួយក្រុមព្រមទាំងមានបរិវារឬកម្លាំងសម្រាប់ធានាការផលិតស្បៀងនិងការកំណែនធ្វើសង្គ្រាមផងដែរគេអាចគិតស្មានថារដ្ឋទាំងនោះធ្វើចំនួនជាមួយគ្នាហើយវាហើយក៏វាយឆ្មក់គ្នាទៅវិញទៅមកផងដែរជាពិសេសដើម្បីដណ្ដើមទាសករយើងអាចគិតបានថាព្រះជាមួយអង្គមួយអង្គនៅពេលសន្តិភាពឬក៏នៅពេលឈ្លានពានគេបានគិតថាខ្លួនជាសាវវៈស្ដេចចក្រពត្តិដែលពឹងគ្រូឥណ្ឌាតែក៏នៅតែទុកខ្លួនឯងដូចជាមេកន្ទ្រៀងក្នុងស្រុកដែលបំពេញភារកិច្ចតាមបែបខ្មែរផងដែរភាពជាអ្នកដឹកនាំពឹងផ្អែកទៅលើការប៉ិនប្រសប់ក្នុងការប្រយុទ្ធនិងប្រហែលជាទៅលើសេចក្តីលុះដែរការប៉ិនប្រសប់ក្នុងការប្រយុទ្ធនេះក៏ពឹងផ្អែកលើជោគជ័យនៅក្នុងសមរភូមិលើសមត្ថភាពទាក់ទាញបពួកនិងលើការផ្ដល់ការការពារដល់អ្នកទាំងផងទាំងនោះផងដែរដោយលោក JDM Direct បានចង្អុលបង្ហាញការបកការការពារនិងការដែលមានភ្លៀងធ្លាក់ជាកត្តាសម្រាប់បង្កឲ្យមានសង្គមកសិករគឺមានការការពារប្រឆាំងនឹងឆ្មាំងសត្រូវប្រឆាំងនឹងស្ដេចដតីទៀតដែលជាគូប្រជែងប្រឆាំងនឹងអំណាចធម្មជាតិដោយទទួលស្គាល់ភាពចាំបាច់នេះព្រះរាជាទាំងឡាយនៅក្នុងសម័យហ្វូណននិងក្នុងប្រវត្តិសាស្ត្រខ្មែរសឹងតែទាំងមូលច្រើនតែបានបន្ថែមក្នុងព្រះបរមនាមក្នុងរាជនៅពាក្យសាយថាវរម័នដែលមានន័យដើមថាគ្រឿងការពារ
និងនៃទូទៅថាការពារព្រះរាជាមានជំនឿថាព្រះអង្គមិនអាចរស់បានទេបើគ្មានការការពារពីអតិធម្មជាតិហើយព្រះរាជាភិជ្រើនបានស្វែងរកការការពារនេះតាមរយៈការបូជាចំពោះព្រះឥសូរព្រះសិវៈមានព្រាហ្មណ៍ឥណ្ឌាមួយក្រុមគឺពួកបាសុបតៈបានរៀបចំពិធីបូជានេះថ្វាយព្រះរាជាហើយពួកបាសុបតៈនេះមានគេចូលចិត្តមួយរយៈវេលាក្នុងប្រទេសឥណ្ឌានិងនៅអាស៊ីអាគ្នេយ៍គឺនាគ្រិស្តសតវត្សទី5និងទី6តាបោះដើទេសទាំងនេះបានព្រៀនប្រដៅថាការគោរពបូជាផ្ទាល់ខ្លួនចំពោះព្រះឥសូរនឹងផ្ដល់កុសលផលបុណ្យច្រើនជាងការធ្វើពិធីបូជាយញ្ញតាមព្រហ្មញ្ញសាសនាយ៉ាងចិត្តចង់ឬការជឿកម្មផលយ៉ាងងប់ងល់ក្នុងពិធីបូជាយញ្ញនេះពុំមែនជាការចាំបាច់សម្រាប់ព្រះរាជាឲ្យមានបាសុបតៈមកធ្វើពិធីទេម្ល៉ោះហើយយើងអាចគិតថាព្រះរាជាអង្គខ្លះមិនបានពឹងបាសុបតៈនេះទេទោះជាយ៉ាងណាក៏ដោយក៏ពួកបាសុបតៈបានចាត់ទុកខ្លួនថាជាមនុស្សមានមហិទ្ធិឫទ្ធិជាយានជំនិះរបស់ព្រះឥសូរដែលជាអតិទេពយាងចុះជាញឹកញាប់លើព្រះបរពត្តការដែលព្រះរាជាទទួលមហិទ្ធិឫទ្ធិពីព្រះឥសូរនឹងប្រារព្ធពិធីបុណ្យសម្រាប់ផលប្រយោជន៍នៃប្រជារាស្ត្រនិងដីធ្លីជាមូលហេតុដ៏សំខាន់មួយដែលធ្វើឲ្យសង្គមខ្មែរមានការរួបរមគ្នានិងមាននិរន្តរភាពរហូតមកដល់ឆ្នាំ1877នៅដើមរដូវធ្វើស្រែចម្ការគេធ្លាប់ប្រារព្ធពិធីបូជាយញ្ញដោយពិឃាតមនុស្សថ្វាយដល់ព្រះនាងឧមាភកវតីហៅមេសរនៅសតវត្សទី19ជាជាយារបស់ព្រះឥសូរនៅលើភ្នំបាភ្នំដោយដែលឯកសារចិននៅសតវត្សទី5បានរៀបរាប់តែគេតែងប្រារព្ធពិធីបូជាយញ្ញនេះដើម្បីឲ្យបានផលដំណាំច្រើននៅសតវត្សទី19ក៏ដូចដែលឯកសារចិននៃសតវត្សទី5នោះបានចែងគឺពួកមន្ត្រីថ្នាក់ស្រុកដែលជាអ្នកឧបត្ថម្ភពិធីនេះនៅក្នុងសម័យហ្វូណនព្រះពុទ្ធសាសនាក៏បានចម្រើនរូតលាស់ផងដែរនៅប្រទេសកម្ពុជាហើយទស្សនៈអំពីកុសលផលបុណ្យដែលគេតែងតែជឿរហូតមកដល់ពេលនេះបានជ្រួតជ្រាបចូលក្នុងផ្នត់គំនិតប្រជាជនខ្មែរអំពីការរៀបចំពិធីរៀបចំនៃសង្គមគំនិតតាមពុទ្ធសាសនានិងគំនិតតាមព្រហ្មញ្ញសាសនាមានភាពស្រដៀងគ្នាខាងសេចក្តីលុះនិងវិមុតមនុស្សទាំងពួងតែងតែជឿថាអំណាចនិងសមត្ថភាពដែលគេមាននៅក្នុងជាតិនេះជារង្វាន់ចំពោះអាកប្បកិរិយាប្រកបដោយគុណធម៌ដែលខ្លួនបានប្រព្រឹត្តក្នុងជាតិមុនៗជាពិសេសមនុស្សដែលគ្មានអំណាចឬសមត្ថភាពក៏នៅតែប្រកាន់នៅជំនឿនេះយ៉ាងខ្ជាប់ខ្ជួនដែរគេជឿថាការគ្មានអំណាចការចុះខ្សោយឬក៏ការអន់អំណាចបណ្ដាលមកពីការប្រព្រឹត្តអំពើមិនល្អពីជាតិមុនដូច្នេះឋានៈរបស់បុគ្គលម្នាក់ម្នាក់នៅក្នុងសង្គមមកពីផលកម្មហើយអកប្បកិរិយារបស់បុគ្គលម្នាក់ម្នាក់នៅក្នុងជាតិនេះនឹងផ្ដល់កុសលឬអកុសលនៅក្នុងជាតិក្រោយដើម្បីដំឡើងឋានៈរបស់ខ្លួនមនុស្សម្នាក់ម្នាក់ត្រូវសន្សំកុសលដោយការប្រព្រឹត្តអំពើល្អល្អដូចជាជួយឧបត្ថម្ភដល់អាស្រមឬវត្តអារាមធ្វើអមិសទាននិងប្រគេនចតុបច្ច័យចំពោះព្រះសង្ឃសាងព្រះបដិមាដែលស្របទឹកមាសឬក៏ធ្វើការរៃអង្គាសសម្រាប់ពិធីបុណ្យផ្សេងៗអំពើទាំងឡាយនេះនឹងផ្ដល់ផល្លានិសង្ឃដល់អ្នកជាម្ចាស់បុណ្យដោយយើងនឹងឃើញក្នុងចម្ពោះឯទៀតគេគិតថាប្រាសាទធំធំនៅអង្គរជាការសន្សំផលបុណ្យដែលព្រះជាតិទ្រង់ធ្លាប់ប្រព្រឹត្តចំពោះព្រះបេតកព្រះបេតរៈនិងចំពោះព្រះទេវចំពោះទេវតានៅពេលនោះឬពេលក្រោយមកទៀតគ្មាននរណាម្នាក់
អាចបញ្ជាក់ថាតើការប្រព្រឹត្តយ៉ាងនេះបានឲ្យផលយ៉ាងណាឡើយប៉ុន្តែគ្មាននរណាចង់គិតអំពីការប្រព្រឹត្តយ៉ាងនេះទេពីព្រោះគេជឿនៅការចាប់បដិសន្ធិឡើងវិញសញ្ញាណអំពីមេកម្លាំងគឺម្ចាស់ឬចៅហ្វាយកូនក្មួយនិងបរពាคล้ายជារឿងសំខាន់ក្នុងប្រវត្តិសាស្ត្រខ្មែរនេះពេលក្រោយៗមកទៀតហើយជាគន្លឹះសំខាន់សម្រាប់យល់សង្គមនៃសតវត្សទី19ប៉ុន្តែគួរក៏បីតែមិនគិតស្មានថានៅគ្រឹះសតវត្សទី9និងទី8ទី6និងទី7នោះមានការរៀបចំក្នុងសង្គមយ៉ាងនេះហើយដែរនោះឧទាហរណ៍យើងមិនដឹងថាក្សត្រទាំងឡាយឡើងរាជតាមរបៀបណាឬក៏ក្សត្រទាំងនោះបានជ្រើសរើសបព្វពួករបស់ព្រះអង្គតាមរបៀបណាយើងមិនដឹងថាអ្វីទៅធ្វើឲ្យបព្វពួកទាំងនោះនៅតែបម្រើរហូតហើយបម្រើយ៉ាងដូចម្តេចប៉ុន្តែផោះតាងអាចធ្វើឲ្យគិតថាសង្គមពរេអង្គរនេះគឺជាការប្រមូលផ្ដុំរវាងអ្នកដឹកនាំនិងបព្វពួកដែលកាន់កាប់ទឹកដីតាមតំបន់និងកាន់កាប់ទូនាទីផ្សេងផ្សេងក្នុងសង្គមហើយអ្វីទាំងនេះគេរៀបចំទៅតាមទីតាំងកណ្ដាលនិងតំបន់ជុំវិញស្របតាមទស្សនៈរបស់ឥណ្ឌាអំពីមណ្ឌលដោយហេតុថាមានមជ្ឈមណ្ឌលចំនួនច្រើនបានជាប្រទេសកម្ពុជាជារដ្ឋវិមជ្ឈការអ្វីដែលយើងចង់ហៅសង្គមនោះបែងចែកជាផ្នែកតូចតូចហើយសង្គមជាការផ្ដុំគ្នានៃផ្នែកទាំងនេះដែលមានភាពឯកច្ឆន្ទអំពីគ្នាឬក៏មានការពាក់ព័ន្ធនឹងគ្នាតែម្ដងម្កាលប៉ុន្តែស្ថានភាពនៅតែស្មុគស្មាញតាមការស្រាវជ្រាវរបស់អ្នកស្រីអេវេលីនពូរ៉េម៉ាស៊ីរ៉ូនិងអ្នកដតីនៅប្រទេសកម្ពុជានាទសវត្សរ៍ឆ្នាំ1940និង1950គេបានកត់សម្គាល់ថាតាមធម្មតាអ្នកស្រុកបានប្រារព្ធពិធីបុណ្យនៅតាមភូមិសម្រាប់ជួយជំរុញសុខភាពរបស់សហគមន៍ច្រើនជាងសម្រាប់តែបុគ្គលណាម្នាក់ទេពីព្រោះស្រែដែលត្រូវមានការបូមទឹកអាចធ្វើបានឡើយមិនពុំអាចធ្វើបានឡើយបើគ្មានពពួកមនុស្សបងរួមកម្លាំងគ្នាដើម្បីចិញ្ចឹមជីវិតតាមស្រុកស្រែមនុស្សរាល់គ្នាត្រូវតែចងសម្ព័ន្ធមេត្រីនឹងគ្នាការពិឃាតមនុស្សធ្វើបូជាយញ្ញនៅបាភ្នំគឺជាឧទាហរណ៍មួយនៃការកំណត់ទិសដៅរបស់សហគមន៍ឧទាហរណ៍ដទៃទៀតគឺពិធីផ្សេងទៀតដែលធ្វើទៅតាមការរដូវខាងការងារកសិកម្មហើយដែលគេនៅតែធ្វើនៅក្នុងទសវត្សរ៍ឆ្នាំ2000ដូចជាពិធីច្រត់ព្រះនង្គ័លពិធីពូនភ្នំខ្សាច់ឡាក់ក៏មានព្រះរាជពិធីផ្សេងផ្សេងដើម្បីតាកតងជាមួយវិញ្ញាណខន្ធរបស់ដូនតាសម្រាប់សុខុមាលភាពរបស់ព្រះរាជាណាចក្រទាំងមូលនិងបន់អំទូកដែលគេប្រព្រឹត្តទៅនៅនីរដូវសម្រោក្រោយពេលជាប់ការដកស្ទូងពិធីបន់ទាំងនេះហាក់ដូចជាប្រឆាំងនឹងគ្នាពីព្រោះម្យ៉ាងមានព្រះរាជពិធីនិងម្យ៉ាងទៀតមានពិធីរបស់អ្នកស្រុកតែតាមពិតពិធីទាំងនេះបង្រួបគ្នាទៅវិញទៅមកទេបាទខ្ញុំប្រកាសណាខ្ញុំបាទសូមស្លេះឬការអានប្រវត្តិសាស្ត្រស្ដីអំពីហ្វូណនតែភាគទី2តែក្នុងចំណុចនេះសិនហើយខ្ញុំប្រកាសណាខ្ញុំបាទនឹងបន្តការអានភាគទី3អំពីហ្វូណននៅក្នុងវីដេអូបន្តទៀតទៅពេលនេះខ្ញុំប្រកាសណាខ្ញុំបាទសូមអរព្រគុណនិងសូមអរគុណសូមជម្រាបលា